នេះពេលបច្ចុប្បន្ននេះអ្នកបរាណវិទូបានចិញ្ចឹមកាយភ្នោប្រមាណពាក់កណ្ដាលចំនួន27រណ្ដៅនិងរកឃើញវត្ថុបរាណផ្សេងផ្សេងចំនួន172សម្រិទ្ធជាង70រួមទាំងរបបរបរសម្រាប់ធ្វើពិធីសាសនាអាវុធនិងឧបករណ៍ផ្សេងផ្សេងទៀតសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍចំណ្បត់និងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នៅផ្នែកខាងកើតនៃទីតាំងនេះអ្នកបុរាណវត្ថុបានរកឃើញរមវងមួយមានប្រវែង330ពីខាងជើងទៅខាងត្បូងនិងទទឹងប្រហែល300ម៉ែត្រពីខាងកើតទៅខាងលិចដែលបញ្បង្ហាញថាទីតាំងនេះមានការកាពីយ៉ាងលម្អភ្នៅនេះត្រូវបានរៀបចំយ៉ាងប្រណិតហើយទីតាំងថៅអ៊ីងហើយទីតាំងថៅជាអ៊ីងដែលមានចម្ងាយប្រហែល7.2គីឡូម៉ែត្រពីទីតាំងរិជវាំងអ៊ីស៊ីក្នុងទីក្រុងអានយ៉ាងគឺដោយសារតែដំបន់ធំមួយដែលជាកន្លែងផ្ទុកសារីរិកធាតុយ៉ាងសម្បំនិងមានអត្តន័យវប្បធម៌យ៉ាងសម្បូរបែប វាត្រូវបានគេសន្និដ្ឋានជាទីក្រងរណបដ៏សំខាន់មួយនៅភ ieck ាងជើងនៃទីក្រុងហាន់ប៉ៃក្នុងអំឡុងពេលដូចគ្នានាយកដ្ឋានសេរេរកធិដ្ឋវប្បធម៌សាអានស៊ីថ្មីថ្មីនេះបានប្រកាសថាបន្ទាប់ពីការរករកវត្ថុបុរាណដែលយុយអងវៃនៅក្នុងភ្នូចៀងឈុននៅជ័យក្រុងភ ieck ាងកាតនៃស៊ីអានត្រូវបានបញ្ជាក់ថាជាភ្នូរបស់អត្តរាជហានវិនហើយតាមរយៈនៃការជីករណ្ដៅខាងក្រៅមួយចំនួនមានភ្នូបានបញ្ចុះសពនៅចំវិញភ្នោធំចៀងឈុនដែលមានរូបចម្លាក់ជាង1000ក្នុងនោះមានស្មូនជាច្រើន ប្រភេទរួមទាំងមាសនិងប្រាក់ដែលត្រូវបានរកឃើញដោយអ្នកបុរាណវិទូផងដែរវត្ថុបុរាណវប្បធម៌ជាង3000បំណៃមានដូចជាទង្ដែងដែកនិងគ្រឿងស្មូនដែលផលិតយ៉ាងប្រណិតនិងមានលក្ខណៈយ៉ាងជាក់លាក់